ាទឥឡូវយើងបន្តទៅលើលំហាត់ទី2បន្តទៀតទី3មួយទៀតដែលសារមិញលេខ2នេះគឺខ្ញុំបានទូទាត់ទៅហើយគឺឃើញសល់ចម្លើយដក2ណាបាទឥឡូវយើងបន្តទៅមួយទៀតតកតងជាមួយលំហាត់ទី Q បាទលំហាត់ Q យើងមាន2គុណនឹង3ចែកនឹង2គុណនឹង4លោកគ្រូនិយាយថាការពីមុនមានប្រមាណទីបូកដកគុណចែកគេធ្វើប្រមាណទីបូកដកគុណចែកមុនបូកដកក្រោយចុះឥឡូវអត់មានផងធ្វើមិនទៅណាធ្វើមិនទៅអញ្ចឹងប្រមាណទីដែលយើងជួបករណីដែលយើងគេហៅថាប្រមាណទីលក្ខណៈស្មើគ្នាហីមានគុណមានចែកមានគុណមានចែកនេះគឺគេត្រូវធ្វើពីឆ្វេងទៅស្ដាំវិញណាមើលពីឆ្វេងទៅស្ដាំវិញមានន័យថាឃើញលេខណាគុណលេខនឹងមុនឃើញបានទីចែកចែកមុនមើលបានទីដកគុណគុណមុនចែកចែកមុនដោយសារយកអត់មានបានទីបុកដកណាកន្លែងហ្នឹងគឺយើងត្រូវធ្វើបែបនេះនេះជាគោលការណ៍គឺយើងត្រូវធ្វើប្រមាណពិធីពីឆ្វេងទៅស្ដាំទៅស្ដាំឥឡូវទាំងអស់នេះតាន់កន្លែងនេះដោយសារតែប្លែកពីសំណួរទី1បន្តិចដោយសារតែយើងឃើញថាមានប្រមាណពិធីគុណឲ្យគុណឲ្យមកចែកទៀតចែកឲ្យគុណគុណឲ្យចែកទៀតអញ្ចឹងប្រមាណទីនេះគេហៅថាបន្តគ្នាប្រមាណទីបន្តគ្នាដែលមានប្រមាណទីគុណផងចែកផងនឹងលេខនេះអញ្ចឹងយើងត្រូវមានគោលការណ៍មួយគឺគុណពីត្រូវធ្វើប្រមាណទីពីឆ្វេងទៅស្ដាំអញ្ចឹងជាប់ជួបតែស្ដែងយើងឃើញប្រមាណទីគុណ2និង3មុនអញ្ចឹងយើងត្រូវធ្វើប្រមាណទី2គុណ3ចេញមកស្មើ6ហើយសំយើងចែកនឹងប្រមាណចែកនឹង2ហើយចំគុណនឹង4តាមក្រោយនេះជំហានទី1ជំហានទី1ជំហានទី2យើងត្រូវចែកទៀតណែឃើញទៀតឃើញចែកទៀតហើយយើងមើលបានទីចែក6ចែក2យើងបានលទ្ធផលប៉ុន្មានគឺ6ចែក2យើងបានលទ្ធផលបាន3ប៉ុន្តែនៅសល់ប្រមាណទីគុណមួយទៀតគុណបានគុណ4អញ្ចឹងចម្លើយវាឃើញ12 3 4 នោះ12ណាអញ្ចឹងលក្ខណៈផ្លែបន្តិចត្រង់ថាកាលពីដើមឡើយមានប្រមាណទីបូកដកគុណចែកនៅលីគ្នាឥឡូវមានតែគុណនឹងចែកឥឡូវគ្រូគិតមិនទៅថាមិនហើយជាបញ្ហាប្រហែលជានៅវីដេអូមុនយើងទាំងអស់គ្នាប្រហែលជាអាចឆ្ងល់ដែរចំហេតុអីបានគ្រូដាក់អញ្ចឹងកាលពីមុនមានបុកដកលីគ្នាតែឥឡូវទៅជាមានប្រមាណទីតែគុណនឹងចែកអញ្ចឹងយើងត្រូវធ្វើម៉េចអញ្ចឹងជាគោលការណ៍គឺយើងត្រូវធ្វើការធ្វើប្រមាណទីពីឆ្វេងទៅស្ដាំពីឆ្វេងទៅស្ដាំដើម្បីធ្វើការកណៈវាអញ្ចឹងចាប់ដើមទៅមើលសំណួរខមទៀតសំណួរខមគេមាន6ចែកនឹង2បានថយចែកប៉ុន្មាន6ចែកនឹង26ចែកនឹង2បានថយចែក3ប៉ុន្តែនៅជាប់ប្រមាណទីគុណជាមួយនឹង4អញ្ចឹងខ្ញុំគុណនឹង4បន្តហើយសំចែកនឹង3ជាប់បន្តទៀតតាមដោយសារប្រមាណទីវាលីគ្នាដល់ប្រមាណទីលីគ្នាយើងគិតមកកលាក់ម្ដងហើយប៉ុន្តែយើងត្រូវធ្វើពីឆ្វេងទៅស្ដាំដូចគ្រូប្រាប់អញ្ចឹងបាទអញ្ចឹងយើងគុណបន្តទៀត3 4ដង12បាទបាន12ហើយយកមកចែកនឹង3យកចែកនឹង3 12ចែកនឹង3បានថយចែក4ណាបានផលចែក4 3 4 12ណាអញ្ចឹងបានចម្លើយ4បាទនៅមួយទៀតអានេះសតតែចែកសតបាទនេះចែកសតធ្វើមិនទៅចែកហើយគុណសតទៀតបាទនេះហើយជាបញ្ហាដោយសារតែពេលខ្លះនៅពេលដែលយើងអត់យល់ពីគោលការណ៍នៃការធ្វើបានទីនាំឲ្យយើងធ្វើការកណៈវាខុសណានាំវាការកណៈខុសបាទអញ្ចឹងទាំងអស់គ្នាត្រូវមើលឡើងវិញថាបើសិនជាបែបនេះកើតឡើងត្រូវធ្វើយ៉ាងម៉េចបាទទីនេះយើងត្រូវការធ្វើប្រមាណទីពីឆ្វេងទៅស្ដាំដដែលពីឆ្វេងទៅស្ដាំដដែលណាអញ្ចឹងចាប់ដើមជាមួយគ្រូចាប់ដើមនៅមាន12ចែកនឹង2សិនអញ្ចឹងយើងគិតថា12ចែកនឹង2បានផលចែកប៉ុន្មាន12ចែកនឹង2យើងបានផលចែកវា6ប៉ុន្តែនៅតែចែកបន្តនៅតែចែកបន្តនៅតែចែកបន្តណាតែចែកបន្តជាមួយអីចែកបន្តជាមួយ3ទៀតបន្តមកនេះចែកបន្ត3ទៀតអញ្ចឹងនៅតែគុណនឹងអីគុណនឹង2ដដែលហើយគុណនឹង3រដាងក្រោយទៀតបាទអញ្ចឹងលេខដែលនៅតាមក្រោយប្រហែលទីនៅតាមក្រោយឈប់អាចគិតព្រោះឯសារយើងនៅតែគោរពគោលការណ៍ពីឆ្វេងទៅស្ដាំការធ្វើបានទីបាទអញ្ចឹងលេខចាប់ដើមបន្តទៀតយើងយក6ចែក3សិន6ចែកនឹង3បានផលចែក2ទៀតហើយនឹងបានផលចែក2ទៀតហើយ6ចែក3បានផលចែក2ទៅទៅគុណនឹង2ហើយទៅគុណនឹង3អានេះក្នុងករណីនេះយើងធ្វើមិនក៏បានដែរដល់ដំណាក់កាលហ្នឹងលែងខ្វល់ហើយដោយសារមានតែប្រមាណទីគុណសតគុណសតយើងគុណអាណាមុនក៏បានដែរគុណទៅណៃមុនជាមួយនេះអឺពីយកគុណនឹងគុណនឹង3គុណក៏បានយកពីទៅគុណ2មុនក៏បានហើយចាំគុណ3បន្តទៀតក៏បានដែរអញ្ចឹងដល់ដំណាក់កាលនេះគ្រូអត់ប្រកាន់ទេថាយើងធ្វើអាណាមុនក៏បានដែរ
chăng chầm lại để dừng ai cốt dừng ai thả pi pi côn đường pi bàn buồn à bàn buồn 200 giờ côn đường bay tỏ tiết bay buồn đong ban chầm lại đọc pi để sang còn bây giờ chị yêu tích chân cụ đã chầm lại mình chăng chầm lại với chúng tôi à, đọc pi nhé chầm lại với khởi đọc pi sẽ cho bạn đọc pi chăng bay buồn đong đọc pi mi cứ chưa bao màn thì chầm rồi môi đè dương mệt lẹ nặng lại còn tật ơi là xa vô ra cao thì đam lắm cũng như màn thi bột đo con trai chỉ một kia đỏ lâu như màn thi côn chỉ một trai côn trai côn trái ta tự thường mình anh trắng chia ca chia ca chia cua cá dương trai thua vào màn thi pi chuyên tại sa đam tua bay chia khơi vào màn thi ai môn cọ đầu chấm pua tại côn đường trái nấy sầm sạp đồng tiết à chấm pua vào màn thi côn đường trái dương tự chuột vào màn thi ở nắng dương tự cất pi chuyên tại sa đam nấy chia cua cá nghĩ cứ chia video mỗi đại chia video trong cao để tẹt tông chỉ mỗi nâng cao thôi bằng thì chấm rõ ai cứ đã càng nghiệp tẹt thì đời xa tay nhôm nâng và điên tẹt tông chỉ mỗi nâng cô ca cứ sầm khăn mỗi tiết chấm pu ca chạy chạy lệ tràn tùng vì pro tha con đó nghe bị tràn ở sẽ chạy chạy chẳng chụp nên là video cao tẹt tông chỉ mỗi nâng cao thôi và mang thì chạy tẹt tông chỉ mỗi nâng chập pi pi tua pi tung lần tử là hô đã chẳng tùng ná chẳng dừng ai chụp nghe tầm bằng này chờ ổ con trang cho bố cài tạm đang tốt nào nơi video này chụp nghe nơi video cỏi ổ con sọc sở bái đọc nghe